Now here ngày nay trong hai pi USB flash drive muối hay vì mình tôi mình tay nào nè vì ai prao cho mùi tôi sắm đây của bạn rồi có laptop của bạn hay pi set cứ vì mình là bươn lươn của sắm đấy hay nhóm bạn cho tầm can website hay cái data là bươn buồn nổi mê rải chẳng tới hay chẳng ngày nay trong hai pi rục riêng bảo vệ tịch tới hay chắc đấy cứ nhóm nâng vô với một tay cho mùi nâng cảm thì muối để mình mua ra đi speed test cứ chia software bỏ cái một lần mà chụp to lại mà đâu chẳng software này nè nó cái aiการdownload free ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញពីផលិតផលនេះថាតើជាក់ស្ដែងវាអាចធ្វើការ retrieve បានក្នុងល្បឿនប៉ុណ្ណាពិតប្រាកដអញ្ចឹងតោះយើងមើលវីដេអូធ្វើការតេស្តទាំងអស់គ្នាអូខេអ្នកនរគ្នាឥឡូវខ្ញុំនឹងធ្វើការតេស្តជាមួយនឹង USB flash drive របស់ Samsung ដែលមានទំហំទុក 128G ហើយវាជាប្រភេទ USB-C 3.1អញ្ចឹងយើងចង់ដឹងដល់គ្នាថានៅពេលដែលខ្ញុំធ្វើការ connect ជាមួយនឹង MacBook Pro របស់ខ្ញុំតាមរយៈ port Type C ដែលមានល្បឿនអាច support ដល់គេហៅថា Thunderbolt 4 ណាហ្នឹងហើយអូខេអញ្ចឹងយើងចង់ដឹងថា performance ជាក់ស្ដែងបែបម៉េចអញ្ចឹងឥឡូវខ្ញុំបានប្រើប្រាស់ជាមួយនឹងកម្មវិធីមួយដែលយើងអាចធ្វើការ test នៅល្បឿន read write មានន័យថានេះ real world តែម្ដងអញ្ចឹងនៅពេលដែលអ្នកនរគ្នាទិញ external ឬក៏ជាប្រភេទ flash drive ផ្សេងៗអ្នកនរគ្នាអាចធ្វើការ test បានអញ្ចឹងដឹងថាល្បឿនហ្នឹងវាបែបម៉េចអញ្ចឹងណាព្រោះដោយសារជាទូទៅនៅ website នៅពេលដែលគេ announcement ឬក៏ជាក់ស្ដែងការលក់ឬក៏អ្នកលក់ហ្នឹងគឺគាត់ប្រាប់ថាល្បឿនប៉ុណ្ណេះប៉ុន្តែសំខាន់នៅពេលដែលយើងយករបស់ហ្នឹងយកមកថាវាពិតប្រាកដថាល្បឿនដែលគេបានផ្សព្វផ្សាយក្នុងការលក់ហ្នឹងតើវាដូចអ្វីដែលយើងប្រើប្រាស់អត់អូខេឥឡូវដើម្បីឲ្យដឹងជាក់ស្ដែងយើងធ្វើការតេស្តផ្ទាល់តែម្ដងឥឡូវនេះខ្ញុំកំពុងតែឈរនៅលើ USB flash drive ហ្នឹងតែម្ដងណា A003 អញ្ចឹងមុនហ្នឹងខ្ញុំបានតេស្តវាយក USB flash drive របស់ Samsung អាទូចមួយហ្នឹងពណ៌ខៀវហ្នឹងយកទៅធ្វើការ record direct ជាមួយនឹងកាមេរ៉ា PC6K ចង់ដឹងថាវារត់នៅក្នុង frame rate បានប៉ុណ្ណាហើយទំហំ resolution ដែលវាបញ្ជូនទៅក្នុងហ្នឹងវាអាច record បានកម្រិតប៉ុណ្ណាអូខេអញ្ចឹងហ្នឹងគឺនៅក្នុងវីដេអូក្រោយខ្ញុំនឹងបង្ហាញថាអូខេវាអាច record បានប៉ុណ្ណាតែសម្រាប់ឥឡូវខ្ញុំចង់បង្ហាញពីលក្ខណៈសម្បត្តិមួយចំនួនទៅលើ USB flash drive ហ្នឹងសិនព្រោះដោយសារអីវាមានរាងទូច compact ងាយស្រួលយកតាំងខ្លួនអញ្ចឹងណាហ្នឹងហើយអូខេតោះយើងឥឡូវយើងមកមើលល្បឿនជាក់ស្ដែងអូខេឥឡូវយើងបានក្នុងល្បឿន Rai 100 មេប៉ុន្តែអ្វីដែលយើងឃើញគឺមានន័យថាល្បឿនហ្នឹងវាអត់ stable ទេប៉ុន្តែថាវាលឿនដល់មួយ plate តមកវា down ធ្លាក់វិញអញ្ចឹងណាអូខេកាន់តែធ្លាក់ទៀតហើយធ្លាក់ដល់75 74អញ្ចឹងមិនដូចខ្ញុំបានប្រាប់អ្នកគ្នាអញ្ចឹងនៅពេលខ្លះក្នុង website គេប្រាប់ថាទំហំ read write បាន support up to 3 ទៅ 400 មេប៉ុន្តែឥឡូវនេះខ្ញុំធ្វើការតេស្តជាក់ស្ដែងគឺដោយអ្វីអ្នកនរគ្នាកំពុងតែឃើញនេះគឺវាក្រោម100 មេទៀតអញ្ចឹងនៅពេលដែលវាបញ្ចប់នៅក្នុង write performance ហ្នឹងហើយវានឹងទៅ read performance ម្ដងអូ read បានច្រើនមែនតើនោះ read បានដល់300 មេអូខេអញ្ចឹងនេះគឺជាតួលេខមួយចំនួនដែលខាងក្រុមហ៊ុន Blackmagic confirm ជាមួយនឹង Blackmagic Raw យើងអាច record បាន read ក្នុងកម្រិត resolution ប៉ុណ្ណាហើយ write បានកម្រិតប៉ុណ្ណាអញ្ចឹងណាហ្នឹងហើយហើយអានេះគឺជាប្រភេទ codec វាមាន HP 422AQ ហើយនឹង H265 អញ្ចឹងទៅអូខេអញ្ចឹងអានេះគឺជាការតេស្តផ្ទាល់ហើយខ្ញុំតេស្តជាមួយនឹង MacBook Pro អូខេអ្នកនរគ្នាអញ្ចឹងសម្រាប់វីដេអូនេះមានតែប៉ុណ្្នេះឯងអញ្ចឹងសូមធ្វើការ comment នៅខាងក្រោមដើម្បីចង់ដឹងព័ត៌មានបន្ថែមខ្ញុំនឹងឆ្លើយតបអ្នកនរគ្នានៅអ្វីដែលខ្ញុំមានភាពថាខ្វះខាតឬក៏ចន្លោះនៅក្នុងវីដេអូនេះអញ្ចឹងកុំភ្លេចធ្វើការ comment នៅក្នុងវីដេអូខាងក្រោមអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ